អសពត្រីរីគូស្នេហាអីមដេចចងវេរីពុំស្រាំងស្រាណែប្រើភៀនក៏មិនអាចកាច់ញេសាមានបាញ់បងឯងលុះប្រាចង់ឯបានភ្លុកអត់ណែថាអីបាញ់អីប្រើពីមកប្រហាចាប់ងើចាប់ជឿខ្លោចសាវេទនាចិត្តនេះណាស់ណាអោសັບពត្រេរីដាច់នាងមិនណឹកកាលកំសត់កាលដំរៃរត់មកជាងកាយណាខខើនឹងណែនឡាញុព្រះណែប្រងឯអើយបាញ់ដាច់នាងមិនណឹកកាលកំសត់ណែអើយកាលដំហើយរៃរត់មកជាងកាយនឹងណែនឡើងញុព្រះណែប្រងែ
ឲ្យបាញ់បងហើយចុះងើយបងផ្ដាំទៅនៃព្រែមបើប្អូនស្រីមកលោកបងហើយអើយនៅអើយសុខណាសានប្រអែលឹងអើយបងលីអើយសិនហាក្រាប់អីអើលើអោព្រែនសនន្តោយោលីលៀមប្រាំពីរថ្ងៃណាឲ្យដល់ពឹងហើយហើយប្រាប់បនដាំកែរកណៃជ្រៅហើយទុកទោសងែអាស្រូវយើងក្មេងតែថាបាបងអើយលោកដល់ស្រីសូមកាត់ណែអាឡៃអាមេស្នេហ៍ជួនបងស្ដាប់មើលចង់អត់ណែស្ដាយទេឲ្យតែបានត្រាស់ជេប្រពុតហងស្រាប់បត្រីអក្រាខាញាយលោកកាលណាសែនអួលក្តៅងើយអោរាសែនទុកនឹងមកសោកសៅអោអ្នកប្រុសទៅឯ
ដៃសំបលាញ់អូននឹកណែដឹងណាស់អើយមិនចាំប្តីអើយចាស់បងអើយមកប្រាប់តម៉ែនឹងអើយនួនណាល្អប្អូនសូមចៃផងអើយមកចាស់បងຕົກຕົກອັນສະບາຍອ້າຍເອົາມາຈັງປະໄດອ້າຍປ້ອນສົມຕ້ອງອ້າຍປ້ອນມັນດັງແປປະໄດປັດດໍຈນອງលួនអូនសោមតោងអើយនឹងបងអើយពេលនេះប្អូនកូនតៃជាមួយជាមួយគ្នាអើយសោកសងសាច់ញាចាជាតិនេះនេះអូនសោកជួបគ្នាអើយគ្រីតៃជន់ដើមអើយឲ្យបានជួបគ្នាគៀនីអ៊ីរ៉ានណាយជួបអង្គសាស្តាព្រះភ័ង្គកវ័នឲ្យតាន់សាសនាអើយព្រះពុទ្ធណា